បងប្អូនប្រជាពលរដ្ឋគាត់ឆ្លឡាញ់គាត់ធ្លាប់មើលដល់ចឹងទៅទៅដល់ខាងកំពង់សោមកន្លែងដេកក៏គេហ្វ្រីឲ្យអរគុណចំពោះម្ចាស់ក្លឹបហាត់ប្រានកំពង់សោមបើសិនជាទូទាំងជនទៅនោះទៅហែលទឹកទៅហាត់ប្រានទៅហាត់កីឡាអីនៅនោះទៅចប់ពេលនឹងមកខ្ញុំមកស្ទឹងហាវស្ទឹងហាវគ្រួសារមួយនេះគឺប្រពន្ធពិការប្រពន្ធពិការជើងហើយនឹងមានកូនម្នាក់បាទកូនស្រីម្នាក់ហើយគាត់លំបាកមែនទែនគាត់រស់នៅផ្ទះនេះគឺផ្ទះនៅក្រោមស្ពានតែម្ដងមុនដំបូងយកស្ពានធ្វើផ្ទះបាទយកស្ពានធ្វើផ្ទះហើយប្តីខ្ញុំមើលទៅមុខប្តីនឹងប្រហែលជាអាចផឹកស្រាសច្រើនណាស់មិនទៅសុំបថយតិចទៅលោកប្តីណានៅពេលដែលគ្រួសារយើងក្រីក្រកុំផឹកច្រើនពេកហើយខ្ញុំមើលឃើញមុខហើមហើមអញ្ចឹងវាខ្លាចល្ងាចឡើងដកមេព្រឹកដកមេថ្ងៃត្រង់ដកមេអញ្ចឹងអត់មានឱកាសរស់ស៊ីបាទចិញ្ចឹមប្រពន្ធកូនប្រពន្ធពីការទៀតហើយកូនឥឡូវនេះខ្ញុំសន្យាកូនរបស់គាត់តូចមួយកូនស្រីថាដែលឲ្យខំប្រឹងរៀនបានតិចតួចគាត់ក្រណាស់លំបាកណាស់នៅក្រោមស្ពានឥឡូវនេះកូនមួយទៀតដែលកំពុងតែរៀនថ្នាក់ទី1ទី2ខ្ញុំថាបើសិនជាចេះជិះកង់ឥឡូវខ្ញុំសន្យាថានឹងអំពាវនាវសុំសពរជនទិញកង់ឲ្យមួយកូនក៏ដល់កំសត់មួយនេះចា៎បាទទិញកង់តូចមួយដើម្បីឲ្យជិះទៅសាលាបាទនេះគឺនៅក្រោមស្ពាននេះទូតនិជននៅខាងស្រុកស្ទឹងហាវបាទទៅទៀតហើយយើងបន្តទៅទៀតទៅដល់ខាងស្ទឹងហាវទៅដល់នោះយើងមាន7គ្រួសារថែមទៀតបាទ7គ្រួសារគឺនៅខាងស្ទឹងហាវនោះទាំងអស់បាទហើយនៅពេលដែលយើងយកជំនួយទៅចែកនៅទីនោះគឺយើងក៏បានទទួលស្វាគមន៍ពីប្រជាពលរដ្ឋនៅខាងស្ទឹងហាវទាំងអស់មកចោមរួមមើលហងមាសដែលបានទៅដល់បានអញ្ចឹងគាត់ពេលដែលយើងទៅខាងអ្នកស្ទឹងហាវគាត់សុំប៉ាវបាយប៉ាវទៀតប៉ាវបាយឥឡូវមកទៅកន្លែងដេកគេសុំប៉ាវកន្លែងដេកទៅកន្លែងបាយគេសុំប៉ាវកន្លែងបាយហើយទៅមិនបើគេនេះអញ្ចឹងយើងមិនមែនទៅដល់តាអឺទទួលខ្ញុំផងមែនទេចាចាទឹកចិត្តរបស់គេតែនេះបើទឹកចិត្តរបស់គេគេស្រឡាញ់គេរាប់អានយើងហ៎ធ្វើម៉េចបើគេឲ្យបាយយើងហូបហើយបើយើងមិនទៅហូបថាយើងនឹងធ្វើចរិតលើពីឯងណាអូពូមរអើមមកអត់ចង់បាយនៅជនបទហ៎ចាបាទគេថាអញ្ចឹងទៀតបាទអត់ទេពេលនោះយើងទៅដល់ទីនោះហើយយើងដឹងថាឥឡូវប្រជាពលរដ្ឋនៅក្នុងស្ទឹងហាវទាំងអស់ដែលខ្ញុំយកទៅចែកហ្នឹងគឺពលរដ្ឋនៅទីនោះប្រមាណជាថាចូល 70-80% ដែលគាត់មុខរបររបស់គាត់គឺនេសាទចាកម្មករនេសាទបាទអញ្ចឹងប្រហែលជាក្នុងស្រុកទាំងហៅវាមានជាង3000គ្រួសារបាទបើគិតជាគ្រួសារហើយមានប្រជាពលរដ្ឋដែលជារួមគឺមកប្រហែលជា16000ជាងបាទដែលនេះតាមតួលេខរបស់ខាងស្រុកបាទដូចក្មួយស្រីទាំងពីរនាក់នេះគឺនៅជាមួយយាយបាទម្ដាយឪពុកលែងគ្នាទៅម្ដាយមិននឹងជាធ្លាក់ទៅណាឪពុកមិននឹងទៅណាឲ្យកូននេះនៅជាមួយនឹងយាយដែលកំសត់កំរយាយនេះនៅរឺអេតចាយបាទយាយនៅរឺអេតចាយហើយនៅកូនបាទនេះពេលទៅដល់នោះខ្ញុំចែកអាក្រេមនឹងឲ្យកូម៉ាតូចតូចថែមទៀតបាទកូនសោះចាបាទនេះបើគាត់កំសត់អញ្ចឹងឲ្យគាត់នេះនៅរឺអេតចាយចិញ្ចឹមកូនហើយមានចៅមួយទៀតនេះគ្រោះថ្នាក់បាក់ជើងអត់បានទៅព្យាបាលនៅទីណាទេបាក់ជើងមានចៅធំនឹងមួយទៀតគាត់លើចិញ្ចឹមចៅដោយការរឺអេតចាយនៅតំបន់នោះបាទទៅកន្លែងណាចែកការេមកន្លែងណាពួកគេឲ្យវានេះទៅច្រើនចាចាបានគេបាទនឹងមកទៀតបាទអញ្ចឹងយើងចេញមកទៀតមកជួបនឹងនិយាយនេះបើអញ្ចឹងយើងនៅច្រើនហើយខ្ញុំមិនទាន់អត្ថាធិប្បាយអស់ទេទូតនិជននៅខាងស្ទឹងហាវអញ្ចឹងចាំស្អែកយើងបន្តភាកតែមទៀតពួកនៅមានរឿងដៅច្រើន